So today អ្នកទាំងអស់គ្នា Hello everyone welcome back ថ្ងៃនេះខ្ញុំលើកយកមេរៀនថ្មីទៀតហើយមកចែកម្លែកដល់អ្នកទាំងអស់គ្នាថ្ងៃនេះគឺលើកយកភាសាអង់គ្លេស50ប្រយោគមកចែកដល់អ្នកទាំងអស់គ្នាតោះចូលមើលទាំងអស់គ្នា Call me back call me back តែមកខ្ញុំវិញ I will call you later I will call you later ខ្ញុំនឹងតែទៅអ្នកពេលក្រោយ Where do you live Where do you live តើអ្នករស់នៅឯណា I don't understand I don't understand ខ្ញុំមិនយល់ទេ I don't have time I don't have time ខ្ញុំមិនត្នេទេឬក៏យើងអាចនិយាយថាខ្ញុំមិនមានពេលទេ You are beautiful You are beautiful អ្នកស្រស់ស្អាត Do you know what I mean Do you know what I mean តើអ្នកដឹងថាខ្ញុំមានន័យអ្វីទេ Can you turn the volume up តើអ្នកអាចដំឡើងសំឡេងឲ្យឮបានទេ Improve your handwriting Improve your handwriting អភិវឌ្ឍការសរសេរដៃរបស់អ្នក I'm good at work I'm good at work ពាក្យ good at បានន័យថាពូកែណា I'm good at work ខ្ញុំពូកែធ្វើការ I'm good at singing I'm good at singing ខ្ញុំពូកែច្រៀង Where is your office Where is your office តើការិយាល័យរបស់អ្នកនៅឯណា He sleeps in the afternoon He sleep in the afternoon គាត់គេងនៅពេលថ្ងៃ I can't wait any longer I can't wait any longer ខ្ញុំមិនអាចរងចាំយូរទៀតបានទេ When will you reach When will you reach តើអ្នកនឹងមកដល់នៅពេលណា How old are you How old are you តើអ្នកអាយុប្រមាណពេលខ្លះកន្លែងហ្នឹងគេអាចអានភ្ជាប់គ្នាណាគេអាចអានថា How old are you How old are you អ្នកខ្លះគេអានអញ្ចឹងតើអ្នកអាយុប៉ុន្មាន What is happening here What is happening here តើទីនេះកំពុងមានរឿងអ្វីកើតឡើង How are you How are you តើអ្នកសុខសប្បាយទេ What did you say What did you say តើអ្នកបាននិយាយអ្វី How can I go to the city តើខ្ញុំអាចទៅទីក្រុងដោយរបៀបណាឬក៏ទៅតាមផ្លូវណាយើងអាចបកបានទាំងពីរណា What do you like the most What do you like the most តើអ្នកចូលចិត្តអ្វីជាងគេអ្វីដែលអ្នកចូលចិត្តបំផុត Go down ទៅក្រោម They love each other They love each other ពួកគេស្រឡាញ់គ្នា I am busy I am busy ខ្ញុំរវល់ What would you like to have What would you like to have តើអ្នកត្រូវការអ្វីពាក្យនេះយើងប្រើជាការគួរសមណា Could you stay away from me Could you stay away from me តើអ្នកអាចនៅឲ្យឆ្ងាយពីខ្ញុំបានទេ Hope to see you next time Hope to see you next time សង្ឃឹមថានឹងជួបអ្នកម្ដងទៀតនៅពេលក្រោយ What can I do for you What can I do for you តើមានអ្វីខ្ញុំអាចជួយអ្នកបាន Are you joining Are you joining តើអ្នកចូលរួមទេ I made it I made it ខ្ញុំធ្វើវាបានហើយ I am busy at the moment I am busy at the moment ពេលនេះខ្ញុំកំពុងរវល់ What is your problem
What is your problem តើអ្នកមានបញ្ហាអ្វី I wish you a happy married life ខ្ញុំជូនពរអ្នកឲ្យមានជីវិតអាពាហ៍ពិពាហ៍ដ៏រីករាយ How disgraceful ថោកទាបណាស់ What do you want from me តើអ្នកចង់បានអ្វីពីខ្ញុំ Chinese is popular now ពេលនេះភាសាចិនគឺពេញនិយមណាស់ណាគឺពេញនិយម What are you doing តើអ្នកកំពុងធ្វើអ្វី I am feeling tired today ថ្ងៃនេះខ្ញុំមានអារម្មណ៍ថាហត់ How dare you អ្នកហ៊ានម្លេះ What do you need តើអ្នកត្រូវការអ្វី Thank God អរគុណព្រះជាម្ចាស់ I admire you ខ្ញុំសរសើរអ្នក What is your favorite subject តើមុខវិជ្ជាអ្វីដែលអ្នកចូលចិត្តជាងគេ Anything else មានអ្វីផ្សេងទៀតទេ Are you coming with me តើអ្នកមកជាមួយខ្ញុំទេ I hope you understand ខ្ញុំសង្ឃឹមថាអ្នកយល់ Don't be rude កុំឆ្លើយ rude នឹងឆ្លើយណា She wakes early in the morning នាងក្រោកពីព្រឹកព្រលឹម Do you agree with me តើអ្នកយល់ស្របនឹងខ្ញុំទេ Life is struggling ជីវិតគឺជាការតស៊ូ អរគុណអ្នកទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះពីដើមដល់ចប់ហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងផងដើម្បីទទួលបាន notification នៅពេលដែលខ្ញុំផុសវីដេអូក្រោយៗទៀតបានលឿនអរគុណច្រើនជួបគ្នាវីដេអូក្រោយ Bye bye Thank you so much for watching my video see you next time bye bye